ਵਾਕੋ ਮਕਾਨ ਦੰਨੰ ਅੰਦਰਾਚੀਤ ਅਪਡੇਟ ਟੂਡੇ តភីរុស៊ីត្រៀមបោះឆ្នោតដកខ្លួនចេញពីការចូលរួមមហាសន្និបាតសិភានៃអង្គការ OSCE នៅថ្ងៃអังกฤษម្សិលមិញនេះលោក Volodin ប្រធានសិភាចាស់ទៀបរបស់រុស្ស៊ីបានមានប្រសាសន៍ថាសិភារុស្ស៊ីនឹងបោះឆ្នោតនៅថ្ងៃទី21ខែកុម្ភៈនេះដើម្បីត្រៀមខ្លួនដកចេញពីមហាសន្និបាតសិភានៃអង្គការដើម្បីសន្តិសុខនិងកិច្ចសហប្រតិបត្តិការអឺរ៉ុបដែលហៅកាត់ថា OSCE ប្រពភពីសារព័ត៌មាន CNA បានបន្ទោថាលោក Volodin បានជួលដំណែងនេះអំឡុងកិច្ចប្រជុំនៅក្នុងវេមាន Duma នឹងត្រូវបានផ្សព្វផ្សាយលើគេហទំព័រសាភ ীয় ជាន់ទៀតហើយលោកបានមានប្រសាសន៍ថាដល់ពេលដែលយើងត្រូវនិយាយលៀទៅកាន់មហាសន្និបាតសិភាននៃអង្គការ OSCE ហើយបន្តពីនេះលោកបានបន្តថាអង្គការនេះខ្វះខាតភាពឯករាជ្យនិងទទួលរងអតិពលនយោបាយហើយអង្គការនេះគឺអនុវត្តស្របតែតាមច្បិតរបស់រដ្ឋាភិបាលរដ្ឋនី Washington តែប៉ុណ្ណោះ ប៉ុន្តែអ្វីដែលយ៉ាប់យើងបំផុតនោះគឺយើងក៏ត្រូវបងប្រាក់និងត្រូវបងច្រានជាងគេទៀតផងព្រោះតែបែបនេះសភាទាំងពីរទាំងសភាឌូមានិងក្រុមប្រឹក្សាសហព័ន្ធនឹងបោះឆ្នោតទាំងទាំងគ្នាដើម្បីសម្ដែងពីការផ្អាក់ការចូលរួមរបស់រុស្ស៊ីនៅក្នុងអង្ការ OSCE និងបញ្ឈប់ការបងប្រាក់នោះតទៅទៀត ក្រៅពីនេះវិមានសភាជាន្តៀបដូម៉ាបានចេញសេចក្តីថ្លែងការណ៍ថារុស្ស៊ីក៏នឹងរៀបចំចាកចេញពីអង្គការអន្តរជាតិដតីទៀតផងដែរប៉ុន្តែមិនទាន់បញ្ជាក់ឈ្មោះនោះទេ។សូមបញ្ជាក់ថាអង្គការ OSCE ដែលមានអ៊ុយក្រែនអាមេរិកនិងរុស្ស៊ីជាសមាជិកនៅក្នុងចំណោមសមាជិកសរុបរហូតដល់57គឺជាអង្គការបន្តវេនពីអង្គការនៅក្នុងសម័យសង្គ្រាមត្រជាក់ដែលពេលនោះរៀបចំដោយសូវៀតនិងមហាអំណាចលោកខាងលិចដើម្បីតម្ពងគ្នា។ បានតែប្រតិបត្តិការផ្សេងៗទៀតនៅក្នុងអង្គការចាប់ផ្ដាំជាប់แกងចាប់តាំងពីរុស្ស៊ីបើកប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនមក UN បានព្រមានថាបេសកកម្មយោធារបស់អ៊ីស្រាអែលនៅក្នុងទីក្រុងរ៉ាហ្វាអាចខ្លាចជាជ្រមូលណៈរបស់ពលរដ្ឋហ្គាហ្សាលោក마ទីន கிர ាហ្វិតអគ្គលេខាធិការរងកិច្ចការមនុស្សធម៌បានព្រមានកាលពីថ្ងៃអង្គារថាបេសកកម្មយោធាពីសំណាក់អ៊ីស្រាអែលអាចខ្លាចជាការសម្លាប់រងគ្រានៅក្នុងតំបន់ហ្គាហ្សាហើយក៏ប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់បេសកកម្មមនុស្សធម៌នៅទូទាំងតំបន់ផងដែរ នៅក្នុងបົດថ្លែងការថ្មីលោក Rifit បានលើកឡើងនៅក្នុងការប្រមានពីសហគមន៍អន្តរជាតិពាក់ព័ន្ធទៅនឹងផលវិបាកធ្ងន់ធ្ងរដែលអាចកើតឡើងដោយសារតែការវាយប្រហាររបស់អ៊ីស្រាអែលមកកាន់ទីក្រុង Rafah ភាគខាងត្បូងដំបង Gaza នៅក្នុងនោះដែរលោកបានបញ្ជាក់ថា សហគមន៍អន្តរជាតិចង់ឲ្យរដ្ឋភិបាលអ៊ីស្រាអែលឈប់បន្តភៀសប្រងើកកាន់តើចំពោះសេចក្តីអំពាវនាវនេះតទៅទៀតព្រោះថាពលរដ្ឋប៉ាឡេស្ទីននៅរ៉ាហ្វានិងទីតាំងផ្សេងទៀតសិតតែជាជនរងគ្រោះក្នុងអំពើដប្រៃផ្សៃនិងសាហាវយងក្នុងទាំងនេះបន្តហើយពេលនេះអនុប្រធាន UN បានសង្កត់ធ្ងន់ថា soumbay តេបុគ្គលិកផ្នែកមនុស្សធម៌ក៏ជួបការលំបាកខ្លាំងដែរក្នុងការជួយពលរដ្ឋទាំងនោះគណៈដែលពេសកកម្មនេះបន្តជាង4ខែមកហើយ សូមជំរាបជូនថាការិយាល័យ UN ដើម្បីសម្រ ap សម្บูรณ์កិច្ចការមនុស្សធម៌ដែលហៅកថា OCHA បានបញ្ជាក់ថាបើតាមការដកស្រង់ទិន្នន័យពីក្រសួងសុខាភិបាលហ្កាហ្សានៅ24ម៉ោងចុងក្រោយនេះពលរដ្ឋប៉ាឡេស្ទីន133នាក់ទៀតឲ្យបានស្លាប់និង162នាក់បានរងរបួសហើយអ្នកស្លាប់ភាគច្រើនដោយសារតែការវាប្រហាររបស់អ៊ីស្រាអែលនៅក្នុងទីក្រុងរ៉ាហ្វានិងខាន់យូនីសអង្គការ UNICEF ក៏ទោះចំពោះការបំពុះក្របបែកនៅហ្គង្គោដែលសម្លាប់ជនភៀសខ្លួនជាច្រើន អ្នកអង្គការមូលតិគកុមាររបស់អង្គការសហប្រជាជាតិដែលហៅកថាយូនីសេฟបានចេញមុខកោតទោសចំពោះសកម្មភាពបំផ្ទុះគ្រាប់បែកនៅជំរំជនភៀសខ្លួនមួយកន្លែងនៅតំបន់ភូមិកណ្ដាលកើតនៃសាធរណរដ្ឋគង់ហ្គោដែលបណ្ដាលឲ្យមនុស្សស្លាប់និងរងរបួសជាច្រើនអ្នកលោកគ្រិនលេតទីមន្ត្រីតំណាងឲ្យអង្គការយូនីសេฟប្រចាំតំបន់គង់ហ្គោបានមានប្រសាសន៍ថា វាពិតជាមិនគួរឲ្យជឿសោះថាក្រមគ្រូសាពរដ្ឋនៃភូមិឃ្លួនអំពីអំពើហំសាហើយមកត្រូវស្លាប់នឹងរោគរបួសនៅក្នុងកន្លែងដែលពួកគេយល់ថាជាទីសវត្ថិភាព ក្រៅពីនេះលោកមន្ត្រីតំណាងបានបន្តថាយើងស្នើសុំភាគីទាំងអស់ដែលពាក់ព័ន្ធនឹងចំនួននេះធ្វើការកាពីដល់អាយុជីវិតបរັດស៊ីវិលស្លូតត្រង់ផងជាពិសេសគុក마តូចតូចយើងសូមជំរុញឲ្យរដ្ឋាភិបាលចាប់ជួនអក្រិតមួយបណ្ដងទាតោះនិងពង្រឹងប្រព័ន្ធការពីសម្រាប់គុក마និងក្រុងព្រុសារបស់ពួកគេយ៉ាងណាក៏ដោយអង្គការយូនីសេហ្វបានសម្ដែងការប្រតិកម្មខាងដើមបន្ទាប់ពីគ្របបាយត្រូវបានបំពុះនៅជំរំជនភៀសខ្លួនไซណាកាលពីថ្ងៃច័ន្ទកន្លងទៅដែលបម្រើការបំធំបានបញ្ជាក់ថាមាន អ្នកស្លាប់ក្នុងរងរបួសជាច្រើនសូមរំលឹកថាជនភៀសខ្លួននៅក្នុងខេត្តណោះគីវូបានកើតឡើងកាន់តែច្រើនចាប់តាំងពីដើមខែបក្ដារាឆ្នាំ2024មកព្រោះតែអំពើហិង្សាប្រដាប់អាវុធហើយបដិការបដិញ្ញត្តិថាមនុស្សជាង1.1លាននាក់ហើយត្រូវបញ្ខំភៀសខ្លួនពីស្រុកកំណើតរបស់ពួកគេសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today